នៃស្រីយើងមិនអាចនិយាយបានទេពួកគេច្បាស់មកតាមយើងហើយយើងឆាប់រត់ឲ្យលឿនទៅឲ្យឆាប់ទៅយើងអាចជួយជាសិនអ្ហ្មងក៏យើងយកគេបណ្ដាលតាមទលាទៅបន្តស្វែងរកឯងទៅជីវិតរបស់គេទៅមុនណាកាត់ជើងគេចោលទៅចាប់ជាសាច់ចឹងទៅខ្ញុំជួយទៅទៅតាមហ្នឹងហើយណាត្រូវតែធ្វើចិត្តយ៉ាងមិនជាមិនដឹងទេគ្មានការគិតច្រើនឆាប់ទៅ